ក្រសួងត្រៀមបដិងក្រុមហ៊ុនក្រៅស្រុកមួយដែលហ៊ានចូលរូបប្រាសាទអង្គរវត្តនិងបៃយ័នទៅវិកចប់ផលិតផលក្រសួងពាណិជ្ជកម្មបានចាត់វិធានការទៅតាមផ្លូវច្បាប់ទៅលើការប្រព្រឹត្តបទល្មើសសេងឈៀងម៉ុងហ្វូតខប់ដែលមានទីតាំងនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដែលកំពុងតែប្រើប្រាស់នៅស្លាកសញ្ញាប្រាសាទបាយ័នលើសម្បុរវេចខ្ចប់សរសៃបាញ់កាញ់ក្រៀមដាក់លក់នៅលើទីផ្សារផ្ទាល់និងទីផ្សារអនឡាញក្នុងរដ្ឋកាលីហ្វ័រញ៉ានៅរដ្ឋ Florida នៃសហរដ្ឋអាមេរិកក្រៅពីក្រុមហ៊ុនបានប្រើប្រាស់នៅរូបប្រាសាទបាយ័ននោះហើយក្រុមហ៊ុននេះក៏បានយករូបប្រាសាទអង្គរវត្តប្រើលើសម្បុរវេចខ្ចប់ផលិតផលសរសៃគុយទាវបាញ់កាញ់ក្រៀមនៅមុខតំណែងខ្លះទៀតដែលពុំមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចរបស់កម្ពុជាជុំវិញករណីនេះក្រសួងក៏បាននិងកំពុងណែនាំដល់អនុព័ន្ធពាណិជ្ជកម្មនៅតំណែងសភាពាណិជ្ជកម្មនៅក្រៅប្រទេសបន្តការស្រាវជ្រាវហើយផ្ដល់នូវព័ត៌មានមកក្រសួងពាណិជ្ជកម្មដើម្បីចាត់វិធានការទៅតាមនីតិវិធីច្បាប់ទៅលើករណីផ្សេងទៀតផងដែរ។